បាទបងប្អូនសូមជួបជាមួយនឹងអ្នកយល់ពីសម្ព័ន្ធទាំងអស់គ្នា។ បាទរៀបសួរគេស្គាល់ណា Mr. Tro និយាយពីអីនៅចង់និយាយពីអីគេ? មិនថាម៉េចហ៎? ត្រូវតែយល់ពីសម្ព័ន្ធណា ព្រោះអីសម្ព័ន្ធយើងត្រូវយល់អស់គ្នាពាក់ព័ន្ធនឹងសម្ព័ន្ធពាក្យថាសម្ព័ន្ធគឺជាបណ្ដុំមួយនៅក្នុងសម្ព័ន្ធហើយសម្ព័ន្ធគឺជាវាមានន័យថាសម្ព័ន្ធមកអត់មានណាមើលទេអត់មានណាមើល។ មុននឹងខ្ចីលុយគេយើងត្រូវយល់ពីគេ ត្រូវយល់ពីសម្ព័ន្ធដល់ខ្ចីដល់វាមក យល់ពីគេសិន យល់ មិន ពីសម្ព័ន្ធ អាចខ្ចីបាន បានខ្ចីលុយបាន ชอบមានបន្តតាបន្តតាអត់អត់អត់ដល់យកទៅពាក់ធ្វើស្វានបាទអើចង់និយាយពីអីអ្នកធានរបស់ topic អី? ចង់និយាយថាឥឡូវខ្ចីលុយអត់? ចៃចៃ10ដុល្លារចៃ10ដុល្លារ។ អត់ឲ្យហ្មងអត់ឲ្យហ្មង។ ហើយយកពីសម្ព័ន្ធទៅណាចង់